ហើយគេហៅលោកដាក់តើគ្នាបាទហើយខ្ញុំឡើងចំណុចគ្រឿងដែរបាទទៅខាងទីមានជ័យបាទខាងទីមានជ័យគូវតាជីទី3បាទជីតាណាអំពែកជាមួយនឹងប៉ែរុញថាភួគប់សើយបាទប៉ែរុញថាភួគប់សើយបាទនេះគូវតាជីអឺជីអាចស្រ័យជីទី3 21សេះបាទផងទី បាទជួបជាមួយនឹងដឹកជូនអតិថិជនទៅខាងមន្ទីរមានជ័យបាទមានជ័យហើយពួកបងប្អូននៅមានតម្រូវការត្រាក់ទ័រមួយទឹកពីជប៉ុនស្អាតស្អាតហាងជាលំហេយុត្រាក់ទ័រយើងខ្ញុំមានជាច្រើនគ្រឿងទេក្នុងដើមស្រាប់បងប្អូនណាអាចអញ្ជើញមកទីតាំងរបស់មើលផ្ទាល់បានទីតាំងរបស់យើងគឺនៅលើផ្លូវតំណុកគាត់ត្រូវចុះផ្លូវរលឹងរ៉ាសំរោងទៅមុខពីវាយបងប្អូនបាទឬក៏អាចខលតាមរយៈលេខទូរស័ព្ទ 07 585 7606 បាទ អរគុណច្រើនមែនតើសម្រាប់បងប្រុសនៅខាងអដលមានជ័យបាទនៅខាងអដលមានជ័យបាទបាទណា